ជាការផងខ្ញុំឆ្នាំនេះខ្ញុំប្រើអ៊ុយទេចិត្តហ្នឹងគឺខ្ញុំជោគជ័យច្រើនណាស់ដោយសារអីដោយសារអត់មានដង្កូវមួយសោះផ្លែប្រហែលជា3 4ម៉ឺនគ្រាប់ហើយដើរមើលទៅអត់ទាន់មានដង្កូវណាមួយមកតោងនឹងផ្លែអត់មានរាល់ឆ្នាំខ្ញុំសិតតែយកឈើចាក់ថ្មិញត្បាវានៅខាងក្នុងហ្នឹងឆ្នាំនេះគឺអត់មានទេអ៊ុយទេចិត្តហ្នឹងគឺខ្លាំងបងទេមែនវគ្គក្តឹបផងយើងបាន24 25ថ្ងៃប៉ុណ្ណេះអានេះគេហៅថា ពងមន់ហើយវាលើពងព្រួយអានេះវាពងមន់ហើយអញ្ចឹងវាពងមន់ប៉ុណ្ណេះគឺយើងការពារកុំឲ្យវាជ្រុះទី1ជំងឺនេះដំណាំល្អ15ថ្ងៃបាញ់មួយដងក្នុង1000លីត្រលាយពីរដបបាញ់ឆ្លាស់ជាមួយនឹងជំងឺពិសេសអញ្ចឹង15ថ្ងៃបាញ់ជំងឺពិសេស15ថ្ងៃក្រោយគឺយើងបាញ់ដំណាំល្អអានឹងទី1ប៉ុន្តែក្រុមហ៊ុននេះគឺយើងប្រើបូកជាមួយនឹងលំអងនេះទៅជាមួយគ្នាអញ្ចឹងមួយជើងនេះប្រហែលថាយើងបាញ់ថ្ងៃទី20លំអងបូកនឹងជំងឺពិសេសគឺយើងបូកមកពីមុខហ្នឹងអញ្ចឹងរយៈពេល7ថ្ងៃក្រោយគឺយើងដកពីនេះចេញ គឺយើងប្រើ7ថ្ងៃក្រោយគឺយើងប្រើលំអងបូកជាមួយនឹងផ្លែស្អេកស្កាសនេះហើយ7ថ្ងៃក្រោយទៀតឡើង15ថ្ងៃអញ្ចឹងគឺយើងលំអងនេះគឺយើងបាញ់រៀងរាល់7ថ្ងៃម្ដងអញ្ចឹងគឺយើងដកអាផ្លែស្អេកស្កាសគឺយើងយកលំអងបូកជាមួយនឹងជំងឺពិសេសហើយនឹងយោធីអ៊ុយតេ70ជាថ្នាំដង្កូវពីព្រោះវគ្គនេះគឺមេអំបៅចូលចិត្តណាពីព្រោះសម្បកវាស្ដើងក្លិនវានៅក្អូបឡើយទេអញ្ចឹងមេអំបៅវាអាចមកពងវាមកដាក់ហើយវាសម្បកវាប៉ុណ្ណេះគឺវាប្រឈមមុខនឹងតកូវអញ្ចឹងគឺយើងការពារពីប៉ុណ្្នឹងទៅឲ្យហើយកុំចាំដល់ឃើញអាចតកូវបានយើងបាញ់គឺបាញ់អត់ងាប់ទេពីព្រោះកាលណាអាចតកូវ តកៅចូលដល់ខាងក្នុងហើយគឺយើងមិនអាចបាញ់តកៅនឹងងាប់ទេដល់ពេលបេះពុះមកតកៅនៅជាមួយសាច់អញ្ចឹងគឺយើងធ្វើកុំឲ្យមានឲ្យវាអាលងអញ្ចឹងបងប្អូនមើលជាការផងខ្ញុំឆ្នាំនេះខ្ញុំប្រើអ៊ុយទេចិត្តហ្នឹងគឺខ្ញុំជោគជ័យច្រើនណាស់ដោយសារអីដោយសារអត់មានតកៅមួយសោះផ្លែប្រហែលជា3 4ម៉ឺនគ្រាប់ហើយដើរមើលទៅអត់ទាន់មានតកៅណាមួយមកតោងនឹងផ្លែអត់មាន រាល់ឆ្នាំខ្ញុំសិតតែយកឈើចាក់ថ្មិញត្បាវានៅខាងក្នុងហ្នឹងឆ្នាំនេះគឺអត់មានទេអ៊ុយទេចិត្តហ្នឹងគឺខ្លាំងបងគេមែនទទួលស្គាល់ជាចុងក្រោយខ្ញុំផ្ដាំផ្ញើទៅកសិករដៃថ្មីដែលទឹមដាំតារ៉េនថ្មីថ្មីបើអ្នកចាស់ចាស់គេយល់ច្រើនជាងខ្ញុំទៀតអញ្ចឹងគួរតែយកយោបល់បទពិសោធន៍របស់ខ្ញុំនេះទៅអញ្ចឹងអ្នកធ្វើតារ៉េន តាក្រោយបើសិនជាមកជួបខ្ញុំជួបក្រុមហ៊ុន GUT ប្រហែលជាធ្វើតរេនមិនបរាជ័យទេពីព្រោះមិនកំណាញ់ទេចូលចំការផងខ្ញុំមានដបជីមានដបថ្នាំមានអីទាំងអស់នៅក្នុងនឹងនៅតាំងនឹងមើលហើយសួរទៅវគ្គណាបាញ់អីវគ្គណាបាញ់អីចំការខ្លះលោកបែរបកដបក៏គេមិនឲ្យឃើញផងហើយជាចុងក្រោយកសិករដៃថ្មីបើប្រើផលិតផល GUT នេះគឺក្រុមហ៊ុន GUT មានតំណាងក្រុមហ៊ុនបច្ចេកទេសផងក្រុមហ៊ុននឹងគឺចូលទៅដល់ចំការបងប្អូនពូមីងរៀងរាល់មួយអាទិត្យម្ដងបើមានការចាំបាច់ក្រុមហ៊ុន GUT នឹងទៅប្រចាំការជាតាមសំណូមពររបស់ម្ចាស់ចការ។